ជំពូកទី3នៅឆ្នាំទី15ក្នុងរាជសេសាទីបើការលោកប៉ុនទីសពីឡាត់ធ្វើជាចៅហ្វាយនៅស្រុកយូដាហេរ៉ូតជាអនុរាជនៅស្រុកកាលីលេភីលីបអនុត្រុងជាស្ដេចអនុរាជនៅស្រុកអ៊ីតូរេនិងនៅក្រវ៉ាស្រុកត្រាខូនីតលីសានីសជាស្ដេចអនុរាជនៅស្រុកអាប៊ីលេនហើយក្នុងកាលដែលលោកអាននិងលោកកៃផាធ្វើជាសម្ដេចសង្ឃនោះព្រះទ្រង់មានបន្ទូលមកយូហានជាកូនសាការីនៅទីរហោស្ថានគាត់ក៏ទៅពេញក្នុងស្រុកជុំវិញទន្លេយូដានទាំងអស់ព្រមទាំងប្រកាសប្រាប់ពីបុណ្យជ្រមុជទឹកខាងឯការប្រៃចិត្តប្រយោជន៍ឲ្យបានរួចពីបាបដូចជាមានសេចក្តីចែងទុកមកក្នុងគម្ពីរដែលកត់ពាក្យទំនាយរបស់ហោរ៉ាអេសាយថាជាសំឡេងមនុស្សម្នាក់ដែលកំពុងតែស្រែកនៅទីរហោស្ថានថាចូលរៀបចំផ្លូវទៅទូព្រះអម្ចាស់ចូលតម្រង់ផ្លូវតូចថ្វាយត្រង់ចុះគ្រប់ទាំងច្រកភ្នំនិងបានលុបឲ្យពេញគ្រប់ទាំងភ្នំធំភ្នំតូចនឹងត្រូវបន្ទាបទៅផ្លូវកងិកកងក់នឹងទៅជាត្រង់ហើយផ្លូវរដេប្រដប់នឹងបានរៀបស្មើទៅវិញនៅគ្រប់ទាំងមនុស្សនឹងឃើញសេចក្តីសង្គ្រោះរបស់ព្រះគាត់ក៏ពោលដល់មនុស្សទាំងអស់ដែលមកទទួលបុណ្យជ្រមុជពីគាត់ថាអោពូជពស់វែកអើយតើអ្នកណាបានប្រាប់ឲ្យអ្នករាល់គ្នារត់ពីសេចក្តីក្រោធដែលត្រូវមកដូច្នេះបើដូច្នេះចូលបង្កើតផលដែលសំណំនឹងការប្រែចិត្តចុះកុំឲ្យចាប់តាំងនឹកក្នុងចិត្តថាមានលោកអាប់រ៉ាហាំជាអាយកោខ្លួននោះឡើយត្បិតខ្ញុំប្រាប់អ្នករាល់គ្នាថាព្រះទ្រង់អាចនឹងបង្កើតកូនឲ្យលោកអាប់រ៉ាហាំពីថ្មទាំងនេះក៏បានដែរប៉ុន្តែពូថៅបានដាក់នៅរូបដើមឈើហើយដូច្នេះអស់ទាំងដើមណាដែលមានផ្លែមិនល្អនោះត្រូវកាប់បោះចោលទៅក្នុងភ្លើងចេញបណ្ដាមនុស្សក៏សួរគាត់ថាតើត្រូវឲ្យយើងខ្ញុំធ្វើដូចម្ដេចវិញគាត់ឆ្លើយថាអ្នកណាដែលមានអាវពីរត្រូវឲ្យអ្នកនោះចែកដល់អ្នកដែលគ្មានផងហើយអ្នកណាដែលមានស្បៀងអាហារក៏ត្រូវធ្វើដូច្នោះដែរមានពូអ្នកយកពុនមកដើម្បីទទួលបុណ្យជ្រមុជទឹកដែរគេក៏សួរគាត់ថាលោកគ្រូតើត្រូវឲ្យខ្ញុំធ្វើដូចម្ដេចគាត់ឆ្លើយថាកុំឲ្យទាពុនហួសកម្រិតដែលបានកំណត់មកឡើយក៏មានពួកទាហានសួរគាត់ដែរថាឯយើងខ្ញុំតើត្រូវធ្វើដូចម្ដេចគាត់ឆ្លើយថាកុំឲ្យសង្កត់សង្កិនឬចោតបង្កាច់អ្នកឯណាឡើយចូលស្កប់ចិត្តតែនឹងប្រាក់ខែរបស់អ្នករាល់គ្នាប៉ុណ្ណោះកាលបណ្ដាមនុស្សនៅតែចាំមើលដោយរិះគិតក្នុងចិត្តពីដំណើរយូហានដែលគាត់ជាព្រះគ្រីស្ទឬមិនមែននោះយូហានប្រាប់គេគ្រប់គ្នាថាឯខ្ញុំធ្វើបុណ្យជ្រមុជឲ្យអ្នករាល់គ្នាដោយទឹកក៏ពិតប៉ុន្តែមានព្រះមួយអង្គមកដែលមានអំណាចលើសជាងខ្ញុំទៅទៀតខ្ញុំមិនគួរនឹងស្រាយខ្សែសពណ៌បាត់ត្រង់ផងព្រះអង្គនោះនឹងធ្វើបុណ្យជ្រមុជឲ្យអ្នករាល់គ្នាដោយព្រះវិញ្ញាណបរិសុទ្ធហើយនឹងភ្លើងវិញត្រង់កាន់ចង្អេរនៅប្រហោះត្រង់នឹងបោះរំលីងទីលានត្រង់ហើយនឹងប្រមូលស្រូវមកដាក់ក្នុងជង្រុកត្រង់តែអង្កាមត្រង់នឹងដុតក្នុងភ្លើងដែលបន្លត់មិនបាននោះគាត់ក៏ប្រាប់ដំណឹងល្អដល់បណ្ដាមនុស្សព្រមទាំងទូនមានសេចក្តីជាច្រើនទៀតដែរប៉ុន្តែកាលគាត់បានបន្ទោសហេរ៉ូតជាស្ដេចអនុរាជពីរឿងហេរ៉ូឌីសជាភរិយារបស់អនុត្រង់ហើយពីគ្រប់ទាំងការអាក្រក់ដែលត្រង់បានធ្វើនោះត្រង់បានបន្ថែមការនេះទៀតគឺបានចាប់គាត់ដាក់គុកលុះកាលបណ្ដាជនទាំងប៉ុន្មានបានទទួលបញ្ជារមុជហើយនោះព្រះយេស៊ូវក៏ទទួលដែររួចការកំពុងដែលត្រង់អធិដ្ឋាននោះស្រាប់តែមេឃរបាក់ឡើងហើយព្រះវិញ្ញាណបរិសុទ្ធក៏យាងចុះមកសន្ធិដ្ឋលើត្រង់មានរូបរាងដូចជាសត្វព្រាបក៏លើសំឡេងចេញពីមេឃថា
ឯងជាកូនស្ងួនភ្នាក់អញជាទីពេញចិត្តអញណាស់ឯព្រះយេស៊ូវកាលទ្រង់ចាប់តាំងប្ររពការនោះទ្រង់មានប្រជញ្ញប្រហែលជា30ឆ្នាំហើយតាមដែលគេគិតស្មាននោះថាទ្រង់ជាកូនយូសែបដែលជាកូនហេលីហេលីជាកូនម៉ាថានម៉ាថានជាកូនលេវីលេវីជាកូនមីលគីមីលគីជាកូនយ៉ាណៃយ៉ាណៃជាកូនយូសែបយូសែបជាកូនរបស់តាម៉ាធៀតាម៉ាធៀជាកូនហាម៉ូហាម៉ូជាកូនណាអូមណាអូមជាកូនអេសលីអេសលីជាកូនណាកៃណាកៃជាកូនម៉ាអាតម៉ាអាតជាកូនម៉ាតាធៀម៉ាតាធៀជាកូនសេមីសេមីជាកូនយូសែបយូសែបជាកូនយូដាយូដាជាកូនយូអានាន់យូអានាន់ជាកូនរេសារេសាជាកូនសូរូបាបិលសូរូបាបិលជាកូនសាធិលសាធិលជាកូននេរីនេរីជាកូនមីគីមីគីជាកូនអតឌីអតឌីជាកូនកូសាមកូសាមជាកូនអែលម៉ូដាមអែលម៉ូដាមជាកូនអឺអឺជាកូនយូសេយូសេជាកូនអេឡាសើអេឡាសើជាកូនយូរឹមយូរឹមជាកូនម៉ាត់ហាត់ម៉ាត់ហាត់ជាកូនលេវីលេវីជាកូនស៊ីមៀនស៊ីមៀនជាកូនយូដាយូដាជាកូនយូសែបយូសែបជាកូនយូណានយូណានជាកូនអេឡាគីមអេឡាគីមជាកូនមេលីមេលីជាកូនម៉ៃណានម៉ៃណានជាកូនម៉ាតាថាម៉ាតាថាជាកូនរបស់ណាថានណាថានជាកូនដាវីតដាវីតជាកូនអេសាយអេសាយជាកូនអូដាប់អូដាប់ជាកូនអូបោអូបោជាកូនសាល់ម៉ូនសាល់ម៉ូនជាកូនរបស់ណាសូនណាសូនជាកូនអឺមីណាដាប់អឺមីណាដាប់ជាកូនអឺរ៉ាមអឺរ៉ាមជាកូនអេរ៉ូមអេសរ៉ូមជាកូនពេរេពេរេជាកូនរបស់យូដាយូដាជាកូនយ៉ាកបយ៉ាកបជាកូនអ៊ីសាអ៊ីសាជាកូនអាប់រ៉ាហាំអាប់រ៉ាហាំជាកូនធេរ៉ាធេរ៉ាជាកូនណាខូណាខូជាកូនសេរុកសេរុកជាកូនរេហូវរេហូវជាកូនផាលេកផាលេកជាកូនហេប៊ើហេប៊ើជាកូនសេឡាសេឡាជាកូនកៃណានកៃណានជាកូនរបស់អឺប៉ាសាតអឺប៉ាសាតជាកូនសឹមសឹមជាកូនណូអេណូអេជាកូនឡាមិកឡាមិកជាកូនមធូសេឡាមធូសេឡាជាកូនហេណុកហេណុកជាកូនយ៉ារិកយ៉ារិកជាកូនម៉ាលេលីលម៉ាលេលីលជាកូនកៃណានកៃណានជាកូនហេណុកហេណុកជាកូនសេតសេតជាកូនអាដាមអាដាមជាកូនព្រះ